ាវប្រដាប់អាវុធមួយក្រុមចូលប្លន់ផ្ទះវិជាប្រដ្ឋក្នុងស្រុកម៉ងឫស្សីយកទ្រព្យកិច្ចខ្លួនដោយសវត្ថភាពក្រុមចោរប្លន់ប្រដាប់អាវុធមួយក្រុមមានគ្នា2នាក់បានចូលប្លន់យកទ្រព្យសម្បត្តិដល់លំនៅឋានបងប្អូនជាប្រដ្ឋមួយកន្លែងក្នុងភូមិកាឡោមផ្លុកឃុំព្រៃស្វាយស្រុកម៉ងឫស្សីខេត្តបាត់ដំបងកាលពីវេលាម៉ោង7យប់ថ្ងៃទី28ខែកញ្ញាម្សិលមិញរួចយកទ្រព្យអស់មួយចំនួនធំរួចកិច្ចខ្លួនដោយសវត្ថភាពបតាម្ចាស់ផ្ទះរងគ្រោះឈ្មោះសឿនរិទ្ធីភេទប្រុសអាយុ35ឆ្នាំមានប្រពន្ធឈ្មោះរ៉ែមារ៉ាអាយុ34ឆ្នាំបានរៀបរាប់ថាមុនពេលកាត់ហេតុពេលរសៀលបន្តិចមានជនមិនស្គាល់មុខម្នាក់បានមកស៊ីផឹកនៅក្នុងកញ្ចក់ផ្ទះរបស់គាត់លុះមួយសន្ទុះក្រោយក៏ចេញទៅបាត់ដល់វេលាម៉ោងកាត់ហេតុគណៈរូបគាត់រៀបចំបិទទ្វារផ្ទះក៏ស្រាប់តែមានក្រុមចោរ2នាក់ប្រដាប់ដោយអាវុធវែងខ្លីចំនួន2ដើមបានចូលមកភ្ជុំគម្រាមទីឲ្យប្រមូលលុយនិងទ្រព្យសម្បត្តិចេញឲ្យអស់ហើយបានយកកំភ្លើងវាយក្បាលគាត់ចំនួន2ស្វាយកំភ្លើងរួចក៏យកទ្រព្យសម្បត្តិគេចខ្លួនទៅអស់ជនក្នុងក្រុមបន្តថាចំពោះទ្រព្យសម្បត្តិដែលក្រុមចោរប្រមូលយកអស់រួមមានប្រាក់ដុល្លារចំនួនជាង200ដុល្លារប្រាក់បាតចំនួន 17,300 បាតប្រាក់ខ្មែរចំនួន 1,400,000 រៀលនិងផ្លាទីនចំនួន 1G ក្រោយកាត់ហេតុភ្លាមៗសមត្ថកិច្ចចម្រុះបានចុះទៅដល់កន្លែងកាត់ហេតុបើកការស្រាវជ្រាវស្វែងរកមុខសញ្ញាក្រុមជនសង្ស័យដែលករណីនេះសមត្ថកិច្ចបានបញ្ជាក់ថាជនសង្ស័យគឺជាមុខសញ្ញាប្រហាក់ប្រហែលទៅនឹងករណីប្លន់នៅឯស្រុកសង្កែនិងរបស់ខេត្តកំពង់ស្ពឺចា៎